ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំពោតចៀននំពោតនេះគឺងាយស្រួលធ្វើហើយឆ្ងាញ់ទៀតតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំពោតចៀនជាដំបូងគឺយើងត្រូវយកផ្លែពោតហ្នឹងមកឈូសយកសាច់ស្ដើងឥឡូវនេះពោតរបស់យើងគឺបានយកសាច់រួចរាល់ហើយដែលមានទម្ងន់សរុបចំនួន450ក្រាមឬក៏1ផោនជំហានបន្ទាប់យើងនឹងយកសាច់ពោតនេះទៅលាយជាមួយនឹងគ្រឿងផ្សំផ្សេងទៀតដែលមានដូចជាស្ករសចំនួន2ស្លាបព្រាបាយក្នុងករណីដែលសាច់ពោតរបស់បងប្អូនផ្អែមរួចហើយពេលនោះគឺបងប្អូនមិនចាំបាច់ប្រើស្ករសក៏បានអំបិល1/4ស្លាបព្រាកាហ្វេសាច់ដូងដែលបានកោសរួចបន្ទាប់មកគឺជាម្សៅឆាចំនួន5ស្លាបព្រាបាយឬក៏40ក្រាមចាក់រួចហើយគឺយើងត្រូវកូរគ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អជាចុងក្រោយគឺយើងនឹងបន្ថែមខ្ទិះដូងចំនួន2ស្លាបព្រាបាយទឹកខ្ទិះដូងនេះគឺបងប្អូនអាចបន្ថែមឬបន្ថយបានអាស្រ័យទៅលើជាតិទឹករបស់ពោតរៀងៗខ្លួនប្រសិនបើនៅក្នុងពោតរបស់យើងមានទឹកច្រើនពេកនោះនៅពេលដែលយើងចៀនវារៀងពិបាកបន្តិចចាឥឡូវនេះពោតរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងគឺយើងអាចចាប់ផ្ដើមយកវាទៅចៀនបាននៅក្នុងការចៀនពោតនេះគឺយើងមិនអាចប្រើភ្លើងដែលខ្លាំងពេកទេប្រសិនបើយើងប្រើភ្លើងខ្លាំងវាធ្វើឲ្យពោតរបស់យើងរហ័សខ្លោចក៏ប៉ុន្តែវាមិនទាន់ឆ្អិននៅខាងក្នុងអញ្ចឹងមុននឹងយើងចាប់ផ្ដើមចៀនគឺយើងត្រូវដាក់ប្រេងឆាបន្តិចរួចហើយគឺយើងត្រូវទុកប្រេងឆានោះឲ្យវាឡើងក្តៅសិនចាំយើងដាក់សាច់ពោតរបស់យើងចូលទៅឥឡូវនេះប្រេងឆារបស់យើងគឺបានឡើងក្តៅហើយដូច្នេះបងប្អូនអាចដាក់សាច់ពោតចូលទៅដរាបណាដែលយើងមិនបានប្រើពុម្ពនោះនំរបស់យើងមិនបានចេញរាងមូលស្អាតនោះទេតែប្រសិនបើបងប្អូនបានប្រើពុម្ពបែបនេះនោះនំរបស់យើងនឹងបានចេញមករាងមូលស្អាតបន្ទាប់ពីដាក់សាច់ពោតចូលទៅក្នុងពុម្ពនឹងរួចហើយគឺយើងត្រូវទុកវាប្រហែលជា30វិនាទីចាំយើងដកពុម្ពនោះចេញវិញរួចហើយយើងនឹងចៀននំពោតនោះឲ្យវាឡើងក្រហមទាំងសងខាងចាអញ្ចឹងបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់អស់ពោតនឹងទៅឥឡូវនេះនំពោតចៀនរបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនសាច់របស់វាទន់ហើយនឹងផ្អែមល្មមចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Funនិងសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា